សូមសម្ដែងស្វាគមន៍ចំពោះវត្តមានលោកអាចារ្យThank you.
អរគុណចើមហីចើមអាណាបងអាណាប្អូនពីណាគេហៅបងមកគ្មានអាណាហៅបងមកទេតើតាឲ្យលុយបានបងមកមិនចេះតែមកប្តីប្តាទេអូនការបៅណាអូនអ្នកអញ្ជើញបងមកដូចតែគ្នាទេបងបើគ្មានលុយក៏យើងគ្មានផ្លូវជន់នៅលើឆាកនេះដែរបងប្អូនស្រីកូនគិតប្អូនស្រីដ៏ល្អរបស់ខ្ញុំឥឡូវខ្លាយជាអ្នកចម្រៀងហើយជុកកម្លាំងនៅនៅនៅហ៎ស៊ីលុយច្រើនមុខណានេះមកឯងបើសាលុយហ៎មកបងស្រីយើងឡើងមកលើឆាកបងប្អូនទស្សនិកជនគាត់ចូលរួមនឹងទស្សនាច្រើនមែនទែនយើងកុំនិយាយរឿងលុយកាក់ណាកុំឲ្យបងប្អូនចោទមកលើយើងថាយើងជាមនុស្សដែលមុខលុយអូខេហ្នឹងហើយយើងមិនមុខរុកលុយទេយើងធ្វើយ៉ាងម៉េចក៏ដោយឲ្យគាត់មើលមកថាយើងជាមនុស្សល្អដែលថាមិនលោភលន់ទៅរឿងលុយល្អដូចមកថ្ងៃហ្នឹងខ្ញុំច្រៀងកម្មវិធីតន្ត្រីខារ៉ាបាវមនុស្សខ្ញុំខុសពីអ្នកដតីអ្នកដតីគឺមុខលុយតែសម្រាប់បងប្អូនខ្ញុំនេះមិនសំខាន់រឿងលុយសំខាន់កុំតអត់ឲ្យខ្ញុំនិយាយទៅគឺជ្រៀងហ្នឹងបាទឥឡូវនេះកឆែតបាទគឺបន្តិចទៀតពុកម៉ែបងប្អូនអ៊ំពូមីងអ៊ំប្រអ៊ំស្រីនឹងបានស្ដាប់ចម្រៀងរបស់គាត់នៅក្នុងផលិតកម្មមួយតែសុំលក្ខសិនមិនដឹងថាផលិតកម្មអីទេតែគាត់នឹងបកស្រាយបទចម្រៀងឲ្យគាត់នឹងចេញលក់បទចម្រៀងដូចជាតារាដូចទីដែរចឹងអរគុណច្រើនបងប្អូនស្រីគឺអរគុណបងប្អូនបងប្អូនហើយក៏សូមឲ្យបងប្អូនទាំងអស់គ្នានឹងរងចាំស្ដាប់បងប្អូនស្រីអូខេឥឡូវនេះហើយអរគុណគឺមុខនេះកាត់តរណាក្អិតបន្តិចឲ្យវាបន្តិចឥឡូវនិយាយរឿងយើងវិញអូខេហើយគឺកឆែតនេះបាទបងប្អូនបងប្អូនអ៊ំពូមីងអ៊ំប្រអ៊ំស្រីប្រាប់ឲ្យត្រង់ទៅចុះបាទអឺឬអានេះអានេះក្មួយខ្ញុំបាទមួយបកើតបាទនេះកូនណាហើយកឆែតនេះគឺថ្ងៃនេះបានយាយជូនមកយាយយ៉ាននោះអូស្ដេចស្រឡាញ់សិល្បៈស្លាញ់សិល្បៈណាទាំងចៅទាំងកូនហើយមួយថ្ងៃនេះទេបតបឡើងដាច់បាយពងខ្ចល់យាយយ៉ានអរគុណអើមកលឆាក់មែនអញនោះចំអរគុណអញចំមកទាំងពូចទាំងរងមកថ្ងៃនេះបាទពូចអរគុណច្រើននេះគឺជាក្មួយប្រុសរបស់ខ្ញុំបាទគឺសិតតែពេចមកគឺចេះនិយាយគឺសិល្បៈតែម្ដងនេះកូនម៉ែឯងមែននឹងមែនមែនកូនកូនកូនបងកូនបងស្រីរបស់ខ្ញុំអរគុណច្រើនឥឡូវទុកពេលដល់ខ្ញុំជ្រៀងអូនបងស្រីដឹកក្បាលខូចទីចុះក្រោមអរគុណយើងចុះគេជ្រៀងតាអរគុណបាទអរគុណពុកម៉ែបងប្អូនអ៊ំពូមីងអ៊ំប្រុសអ៊ំស្រីដែលចំណាយពេលដ៏មានតម្លៃអញ្ជើញចូលរួមនៅកម្មវិធីការប្រគំតន្ត្រីខារ៉ាបាវថ្ងៃនេះអរគុណច្រើនលាបាទអរគុណរីករាយជាមួយនឹងខ្ញុំហើយនឹងរំសប្បាយជាមួយនឹងខ្ញុំបាត់ហាមលេងជេម៉ែអរគុណផ្ញើជូនតារាបងប្អូនបងប្រុសបងស្រីទាំងអស់នេះដែលចូលចិត្តស្ដាប់បទនេះI'm gonna keep my phone to ring. Me and Song Sa, oh my.
เจอมามาเจอมาละหดรวมทีเด้อล่ะล่ะอาผมอ่ะอากุนรวมชื่อขึ้นมาบอติดสไลโบกีมีสมาสะอาดพญาจูนตลอดกันยากันยานในทีนี้ได้มีจิตกีมีอากุนกายแต่
សាវបងប្អូនមែនតែនពេលដាក់អង្គុយមើលចឹងគ្មានហត់សហត់តែខ្ញុំណាស់រោមអរគុណរោមទៀតអត់អាទូចអើរោមទៀតឯងអរគុណមកអរគុណអរគុណចានពុកម៉ែបងប្អូនអ៊ំពូមីងអ៊ំប្រអ៊ំស្រីតោះរោមជាមួយខ្ញុំមកបាត់ទៀតព្រោះថាពុកម៉ែបងប្អូនអ៊ំពូមីងអ៊ំប្រអ៊ំស្រីខ្ញុំជ្រឹងជិត80បាត់ក៏បងប្អូនមិនហត់ដែរហត់តែខ្ញុំតែអណ្ដាតហ្នឹងអូខេឥឡូវជិះរឿងបាត់ហើយឡើងធ្លាវអូខេអរគុណចារីជាមួយខ្ញុំហើយនឹងរួមជាមួយខ្ញុំអរគុណហេកូនឆ្កែអើយកូនឆ្មាអើយកូនមាន់អើយកូនទីអើយលៀនដាត់កុំលៀនដាត់លៀនដាត់Con cô ơi Con cá bầy ơi Con chú ơi Con nhạc ơi Hà ơi Chó bạc thả ác ngà cốt Sẽ lại một hót Chân chân sắt chân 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 ó Mình áo ít mắt chân chân sắt ní Chân sắt ចាំសាក់ស្រែងចាំសាក់លីងចាំតៅវ៉ៅចាំទីទុយចាំទាំងរុយចាំតែខ្លាតែចាំប្រាប់ថាពេលនេះមានតែចាំចោលពីក្បាលទេGo and check
អរគុណហានីចាសុំហោឲ្យនេះជើងខ្លាំងខ្លាំងម្ដងទៀតមកចាអូយអូតារា3ណែហេតុតែគេមកម្ដងក៏ក្រាកឆាកសំខាន់អ្នកថាទេជើងមិញថាមកជូតមាត់ទៀតចាបាទហត់ហើយបាទច្រើនបាត់មែនតែនបាទទទួលបានការច្រើនអរគុណណាស់បាទអរគុណសូមសំលេងជូននេះជើមជាថ្មីម្ដងទៀតចាសួស្ដីលោកជើមលោកជើមច្រឡំនេះជើមលោកជើមបាទអរគុណសុខសប្បាយទេណាសុខសប្បាយសុខសប្បាយឥឡូវឃើញមានសាច់មានឈាមជាងមុនឥឡូវកាក់កោបណាចាអូអូច្រើនជួយណាមកអូនជួយហីអូនជួយអរគុណលោកអ្នកជាទីគោរពបាទថ្ងៃនេះបវត្តមានលោកជើមជួបហៅគាត់នេះជើមព្រោះថាគាត់មិនបានកប្លែងទៀតណាបាទលោកជើមម្ដងឥឡូវកំពុងតែល្បីមែនតើអរគុណណាស់ឥឡូវវត្តមានលោកជើមខ្ញុំបាទសូមរៀបរាប់ប្រាប់អ្នកថាលោកជើមបាទគឺឈ្មោះជើមមែនទេបាទជើមចស្រអឺនឹងមមែនទេបាទជើមនេះបាទតាមដូចខ្ញុំបាទបានដឹងបាទគឺឈ្មោះនេះមានអត្ថន័យល្អណាស់បាទអ្នកគ្រូបាទមានអត្ថន័យអ្វីទៅចហ្នឹងគឺមកពីពាក្យថាចម្លើយឬមួយក៏ទៅលើមបាទជើងចចណាចចតម្លៃស្រើគឺមកពាក្យថាអឺភ្លើបាទភ្លើលើចាត្រូវត្រូវមួយទៀតមមចស្រើមមមកពាក្យថាមុខបាទចឹងសរុបមកគឺឈ្មោះនេះជើងមានន័យល្អណាស់បាទបាទអរគុណអរគុណត្រូវត្រូវត្រូវអត់ត្រូវត្រូវឆ្លាតឆ្លាតបងឆ្លាតចាតែមិនឆ្លាតដល់ពេលណាបាទមិនដឹងថាបងឆ្លាតដល់ពេលណាទេអរគុណណាស់នេះជើងយកឈ្មោះអ្នកមានប៉ុនយកមកពិភាក្សាអូសិនអ្នកមានប៉ុនចាសិនអ្នកមានប៉ុនតែឥឡូវអញ្ចឹងនេះនឹងកាត់សិលមកបកស្រាយមើលជើងនឹងមានអត្ថន័យថាម៉េចបាទជើងនឹងមានអត្ថន័យថាម៉េចជើងចង់និយាយចង់អីអេចូលចូលអីចាប់ចង់ចូលចាប់ក្នុងគុកជាប់ចាជប់នឹងអីមើលឥឡូវខ្ញុំសុំសួរនេះជើមបន្តិចឃើញថាលោកជើមលោកជើមលោកជើមចាលោកជើមចាឥឡូវគេយើងយើងចាស់ជាងមុនឯណាឃើញថាមុខចាស់ចាចាស់ណាស់ចាចាមុខចាស់ហ្នឹងនេះកំបីទេតោះមុខសុំសួរបន្តិចចាអូកំបីសួរមិនអត់ទៅស្អីស្អាតចឹងសួរមិនសួរអូខេចាឃើញថាកាប់មុនចូលឆ្នាំថ្មីតាំតែរំលងបានប្រហែលថ្ងៃទេមានបានទៅដើរលេងឬក៏ concert នៅណាណាដែរអត់ចាខ្ញុំជាប់នៅខាងសៀមរាប3ថ្ងៃឯនោះបាទមួយថ្ងៃខ្ញុំច្រៀង2 3ឆាកឯនោះបាទជាប់ពុកសៀមរាបបងជាប់ពុកចាសុំសួរតិចជាប់នឹងជាប់អីគេចាជាប់នៅក្នុងនៅក្នុងបទចម្រៀងជូនបងប្អូនជាប់នៅក្នុង container ណាស្មាជាប់ឃុំនៅសៀមរាបបាទមិនជាប់គុកអីទេបាទតោះទេបាទតោះទីក៏អាចបានជាប់គុកជាប់អីនិយាយខុសយកអត់ថាញឹកញាប់បន្តិចទៅអត់តែយកឈ្មោះអ្នកមានប៉ុនមកភីអីខុសតំណងអញ្ចឹងគង់តែបានជាប់ទេបាទបងអ្នកមានប៉ុនណាបាទអ្នកមានប៉ុនគឺលោកជើមហ្នឹងហើយគឺមនុស្សគេថាមិនស្គាល់ទេស្រីញីអូចាអញ្ចឹងមិនសក់ឡើងសអញ្ចឹងណាមិនស្គាល់ទេស្រីញីស្គាល់តែប្រុសហេអត់ទេអរគុណច្រើនទៅដល់ចាអរគុណលោកជើមក៏ទៅបាយគ្នាយូរមែនទេយើងតាមជើងគ្នាយូរហើយឥឡូវនេះអត់ទេអត់តែលោកជើមមែនទេហត់ឥឡូវពុកល្បីល្បីខ្លាំងមែនទេឥឡូវលោកកំពុងជួបរួចជាមួយកម្មវិធីមួយឥឡូវខ្ញុំបាទទេសនីណាតោះក៏សូមសុំថយក្រោយតិចបាទលោកអ្នកជំនាញទីមេត្រីសូមសួស្ដីសកមចំពោះតារារបស់យើងដែលមានវត្តមានក្នុងកម្មវិធីកំពូលតារាល្បីអបអសាទរជូនលោកជើមមកតាមមុខបាទអរគុណច្រើនបាទនេះគឺជាលោកជើមលោកជើមគឺជាតារាមួយដ៏ល្បីដែលកំពុងតែមានការគាំទ្រកម្មវិធីរបស់យើងក៏មានការទទួលការផ្ញើសារជួបរួមដើម្បីបាទសាកសួរទៅកាន់តារាកញ្ជួនដែរអរគុណអរគុណដល់ទស្សនិកជនដែលបានផ្ញើសារជូនកម្មវិធីរបស់យើងគឺទស្សនិកជនដែលផ្ញើសារមកពីខេត្តកំពង់ស្ពឺដែលមានឈ្មោះថាចិត្តសំលាក់ឈ្មោះប្អូនប្រុសមានអាយុឋានៈប្រហែលជាមួយនាងជើមដែរដោយសារតែអ្នកទាំងពីរជាមិត្តភក្តិគ្នាអូមិត្តភក្តិនៅកំពង់ស្ពឺមិត្តភក្តិខ្ញុំគាត់ខមមិនមកបាទគាត់ខមមិនមកគាត់បានបញ្ជាក់ថានាងជើមលោកជើមមុននឹងល្បីគឺជាមនុស្សល្អម្នាក់បាទជាមនុស្សល្អម្នាក់នៅក្នុងសង្គមមិនគេថាល្បីឈួតទេបាទអត់ទេគាត់ប្រៃថាពីប្រវត្តិយើងល្បីមនុស្សល្អចាំគេថាល្បីឲ្យឈួតគាត់មិនល្បីបាទមិនល្បីមុននឹងចូលសិល្បៈជាមួយនឹងក្រុមកំប្លែងកុមារាជើមជាមនុស្សល្អម្នាក់តែងតែលួចមន់វត្តតាប៉ុតទេអូមិនមែនទេតែងតែជួយកិច្ចការក្នុងវត្តបាទសម្រាប់ការវិរុទ្ធចាមិនត្រឹមតែប៉ុណ្ណោះអ្វីដែលលោកមិនអាចបំភ្លេចបានចំពោះអនុសាវរីយ៍ដែលលោកជាមួយនឹងនាងជើមបានសាងជាមួយគ្នានោះគឺដើររើសកំពង់ក្នុងកម្មវិធីរោងការ
ចាំនិយាយចាំទៅគឺនេះជឿពីមុនអ្នករើអេតចាយចាអាមួយហ្នឹងក៏រើកំពុងក៏ខមមិនដែរលាក់លាក់ឈ្មោះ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 បច្ចុប្បន្ននេះជឿទោះបីជាឡើងកោតខ្លាចជាតារាល្បីប៉ុន្តែអតចរិតមិនរឹកទេមិនរឹកទេបាទមិនរឹកទេអបអរសាទរបាទមិនរឹកទេមិនឆ្មើងឆ្មៃទេតែឆ្លុយបន្តិចបាទចាពេលនេះខ្ញុំតែងតែលើពីចាក់ចាស់គាត់តែងតែនិយាយរឿយរឿយចាអរគុណអរគុណបងចាអរគុណខាងនឹងអ្នកថែមចាអរគុណយីលេយីលេយីលេអរគុណច្រើនមិនពីបញ្ហាទេបងព្រោះថាខ្ញុំជាមនុស្សល្អខ្ញុំដឹងខ្លួនខ្ញុំមានតែខ្លួនខ្ញុំទេទៅដឹងខ្លួនឯងចាអរគុណណាស់ដែលនេះជើអង្គុយលើចឹកអីលើខ្លួនឯងចាចាំមិនថ្មីពីកម្មវិធីតន្ត្រីខារ៉ាបាវមានភេសជ្ជៈខារ៉ាបាវជូនយីលេទេដែលខ្ញុំសូមបន្តជូនពើកម្លាំងកម្លាំងខារ៉ាបាវអរគុណគេយ៉ាងជួយកាន់តិចជួយកាន់តិចជួយកាន់ការជូនបងប្អូនមានភេសជ្ជៈបើកម្លាំងខារ៉ាបាវនៅក្នុងដៃចាកុំភ្លេចពិសាជាមួយនេះជើមទាំងអស់គ្នាចាអរគុណឥឡូវពេលនេះខ្ញុំមានខារ៉ាបាវក្នុងដៃអញ្ចឹងបងប្អូនដែលមានខារ៉ាបាវក្នុងដៃជួយលើកជាមួយនឹងខ្ញុំអរគុណច្រើនអរគុណទៅដល់កម្មវិធីបាទការប្រគំតន្ត្រីខារ៉ាបាវដែលបានផ្ដល់កិត្តិយសខ្ញុំបានជួបជាមួយបងប្អូនទាំងអស់គ្នាព្រោះថាកាន់ច្បាស់ជួបបងប្អូនយូរហើយឥឡូវនៅការហ្នឹងគាត់ឲ្យគេកាន់សោះការហ្នឹងបាទគេទៅដើមអរគុណដាច់ទៅគាត់ថាដាច់ទៅអាជើមដាច់ជើមដាច់ទៅអាជើមហ្នឹងហើយហ្នឹងអរគុណគាត់ខ្ញុំនិយាយតាមគាត់ណឃើញទេគាត់ថាគាត់និយាយចឹងមែនយ៉ាងណាដែរបើរសជាតិបាទគេស្រឡាញ់គេថាអញ្ចឹងហើយមានន័យណាយ៉ាងណាដែររសជាតិចារសជាតិចាតារាគ្រឹះពិចារណាច្បាស់សួរគាត់ថាតើលោកពិសាខារ៉ាបាវរសជាតិយ៉ាងណាដែរតើលីជើមតើផឹកខារ៉ាបាវឲ្យម៉េចដែរចានេះភាសាល្អគួរចាអាហ្នឹងគឺជាភាសានិយាយមួយល្អចាសអរគុណបងប្រុសគឺភាសានិយាយគឺបើបុគ្គលម្នាក់ហ្នឹងគាត់និយាយពាក្យគួរសមយើងត្រូវតែនិយាយពាក្យគួរសមទៅវិញដើម្បីស្របជាមួយនឹងគាត់ចាចាគាត់សួរថាផឹកខារ៉ាបាវឲ្យម៉េចដែរមានអីអាឆ្ងាញ់តើបាទនេះគឺជាភាសាមួយដែលស្របជាមួយនឹងមនុស្សបែបនេះបែបស្រីស្អាតសួរវិញបងជើមបងពីសាខារបាងហើយបងនេះគេនេះសាវិនារីឈប់ឈប់បងនេះគេនេះបងនេះគេនេះឈប់សិនបងខ្លាំងប៉ុណ្ណាដែរអូបងឆ្លើយបងឆ្លើយពេលដែលបងញ៉ាំខារ៉ាបាវហើយបងខ្លាំងប៉ុណ្ណាដែរអាចកំងបានអាចកំងបានអូនថាឆ្វេងឆ្វេងអឥឡូវទីហោឥឡូវទីហោណាកំងបានមែននេះអូលីហោឆ្វេងឆ្វេងអូឆ្វេងបងឆ្វេងឆ្វេងតាមអូបងខំមកខំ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 ចូកគេគេចូកចូកអាចូកអាមុកមុកចូកឡើងចាមុកមុកមិនមុកបុកមុកហ្នឹងគាត់ហៀងហើយមុកចោះបុកឡើងហ្នឹងគុកលើឯងចាចំហៀងអីបើមុកខ្ញុំបាយតែហ្នឹងណ៎លេងគាត់ថាខ្ញុំថាគាត់គាត់អន់ចិត្តណ៎ទេដូចមិនតន់ដល់ខែអូមុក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 ហេមុកតែខាងណ៎អូអត់ទៅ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 តែអត់រួចអរគុណណាអរគុណច្រើននេះពីកម្មវិធីក៏មានជាភេសជ្ជៈបើកម្លាំងមួយរំប្រៅក៏ដូចជាអ៊ីឈីតានផងដែរចាលោកជើងកម្មការទឹកចម្បាត់កាន់ជូនណាបាទអរគុណមានពីពេជ្រចុងក្រោយលោកមានពីពេជ្រអ្វីចាកាន់ជូនបានចាឥឡូវចង់កាន់ក៏បានដែរបើថាខ្លាចទីកយកចាឲ្យគាត់កាន់ទីកណ្ដាលបានកាន់ហើយកាន់ទៅបងយកយកយកទៅមិនថ្មីមិនថ្មីអធិស្ឋានទៅដល់បងប្អូនទាំងអស់គ្នាដែលបងប្អូនតែងតែគ្រប់គ្រងនៅកម្មវិធីការប្រគំតន្ត្រីបាទខារ៉ាបាវពុកម៉ែបងប្អូនអ៊ំពូមីងអ៊ំប្រុសអ៊ំស្រីគឺបានជួបតារាល្បីល្បីហើយថ្លៃធ្នូជាច្រើនល្បីណាស់តែគាត់មិនដូចជាខ្ញុំបាទទេចាមិនដូចហ្នឹងមែនទេមិនដូចជាវិធីកដល់ចានិយាយអត់ស្ដាប់នេះចេះឆ្លើយក៏ឆ្លើយចាយីមលពលពូចហ្មងតែពីកម្មវិធីខារ៉ាបាវចាហាមពីសប្តាហ៍ក្រោយក្រោយទៀតមិនបានអញ្ជើញលោកជើងមកម្ដងទៀតទេបាទអត់ទេតែក្រោយខ្ញុំរវល់បាទអញ្ចឹងបាញ់ជើងមកក៏បានដែរបាទក្រោយខ្ញុំរវល់សប្តាហ៍ក្រោយចាំសប្តាហ៍ក្រោយមួយទៀតចាំជើងមកបាទចាអរគុណច្រើននិយាយលេងទេកញ្ញាណាអរគុណច្រើនអរគុណទៅដល់កម្មវិធីការប្រគំតន្ត្រីខារ៉ាបាវគឺគាត់ល្អមែនទែនអរគុណរៀបចំកម្មវិធីដែលគាត់រៀបចំជ្រើសរើសយកកញ្ញាដែលធ្វើជាពិធីករណីស្អាតស្អាតទាំងពីរឌួងស្លៀកពាក់ឈុតសមសនួននឹងកម្មវិធីតែម្ដងតែរឿងខាងពិធីកបងរើសខុសហើយក្បាលពោះក្ប្លេផ្លេអើយអាណាយកមកធ្វើស្អីទេ1ម៉ែត្រ1ម៉ែត្រ6អញ្ចឹងគេយក1ម៉ែត្រ8ឯណោណែហើយខ្លួនឯង1ម៉ែត្រប្រហែលហ្នឹងអូនេះខ្ញុំអ្នកចម្រៀងស្ដង់ណាអើវ៉ាក់ពោះវ៉ាក់ពោះអើវ៉ាក់ពោះអើចូលស្ងៀមអ្នកអត់មានកល់បែជើងណាយ៉ាអត់មានទេកាមេរ៉ាជួយចាប់បាទតើអាណាខ្ពស់ជាងអាណាបាទហេស៊ូស៊ូស៊ូបាទឥឡូវប្អូនណាហើយឥឡូវប្អូនឥឡូវបងកាមេរ៉ាចាប់មើលប្អូនណាហើយនឹងអាណាខ្ពស់ជាងគាត់ឡាអូនណាអូនចាអរគុណចាស់អធិស្ឋានបងណាបងប្អូនយើងខុសឆ្គងក៏សូមអធិស្ឋានទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងអ៊ំប្រុសអ៊ំស្រីផងព្រោះថានិយាយខុស
ខ្លះបានបានសុបាយបាទតែបើនិយាយល្អក៏ពិបាកដែរគាត់នេះគាត់តននិយាយភាសាភ្លាវភ្លាវបានក៏ស្ដាប់ចូលអរគុណច្រើនអរគុណនៅកម្មវិធីកាត់បាល់អរគុណនៅក្តីស្រឡាញ់ចំពោះពុកម៉ែបងប្អូនអំពុមីងអំប្រុងសេនាមានជួបខ្ញុំអរគុណអរគុណច្រើនសូមសម្លេងជាលោកជើជាថ្ងៃម្ដងទៀតអរគុណច្រើនអរគុណណាស់អរគុណច្រើនបាយបាយកញ្ញាទាំងពីរអរគុណអរគុណច្រើនអើយលាវតើរ៉ាថ្ងៃនេះសប្បាយណាស់បានជួបវត្តមានអាចើមចាអរគុណអរគុណលោកដាស៊ីគ្រប់បាននិយាយលេងទេណាបើសិនជាពាក្យពេចជ្រុលជ្រុលលឺលូតដោយប្រការណាមួយសូមមេត្តាខណ្ឌតែបន្តអរគុណវាក្រៅបានជួបជាមួយក្រុមខ្លាំងតែពេលនេះពីកម្មវិធីសូមសម្រាប់បន្តិចសម្រាប់